ឥឡូវនេះគឺយើងត្រូវ design បន្ថែមទៀតតាក់ទងជាមួយនឹងកតុយបាទតាក់ទងមួយ outdoor unit របស់វាតើយើងគួរតែដាក់វានៅខាងណានេះកតុយរបស់វាយើងអាច copy មកយើង select ទីតាំងនៅកន្លែងនេះគឺខាងក្រោយនេះគឺជាផ្ទះរបស់គេខាងនេះក៏ផ្ទះអញ្ចឹងផ្ទះនេះផ្ទះជាប់គ្នាអញ្ចឹងយើងកតុយរបស់យើងគឺយើងដាក់បាននៅខាងមុខទេតែយើងដាក់នៅខាងលើដំបូលផ្ទះបាទគឺយើង select នៅទីនេះអញ្ចឹងខ្ញុំវាស់កតុយវាបន្តិច1.3 ម៉ែត្រទឹកអូខេកតុយវាចន្លោះប៉ុណ្ណឹង1.3 ម៉ែត្រអញ្ចឹងខ្ញុំដាក់វា2គ្រាប់ដោយសារម៉ាស៊ីនវាមាន2ចឹងយើងដាក់ពេល2មកចឹងឥឡូវម៉ាស៊ីនរបស់វានៅអញ្ចឹងយើងអាចដាក់នៅខាងនេះយើងគៀកតិចមកដើម្បីងាយស្រួលក្នុងការជួសជុលអូខេខ្ញុំដាក់នៅនេះ2គ្រាប់ហើយចន្លោះរបស់វានេះគឺខ្ញុំយកវា3ទឹកអញ្ចឹងយើងយកថែមតិចទៀតយើងយកវា4ទឹកទៅ4ទឹកកន្លះទៅដើម្បីងាយស្រួលធ្វើការ3ទឹកកន្លះអញ្ចឹងថែម100ទៀតមកបាទអញ្ចឹង4ទឹកកន្លះតបពីយើងគូកតុយអញ្ចឹងហើយយើងចាប់ផ្ដើមគូទៅយកស្ពាន់វាតែម្ដង